ទូតទស្សនិកជនជាទីគោរពជំនួបគូផ្គងធុរកិច្ចកម្ពុជាជប៉ុនក្រោមប្រធានបទធុរកិច្ចអនុទានកាបូននិងបរិយាកាសវិនិយោគនៅកម្ពុជាជំនួបគូកងធុរកិច្ចកម្ពុជាជប៉ុនក្រោមប្រធានបទធុរកិច្ចអនុទានកាបូននិងបរិយាកាសវិនិយោគនៅកម្ពុជាបានប្រារព្ធក្រោមអធិបតីភាពអាដាមសុនចន្ទុលឧបនាយករដ្ឋមន្ត្រីអនុប្រធានទី1នៃក្រមប្រឹក្សាអភិវឌ្ឍកម្ពុជាអាដាមអ៊ូអ៊ីនុអាត់ស៊ូស៊ីឯកអគ្គរដ្ឋទូតជប៉ុនប្រចាំកម្ពុជាដោយមានការចូលរួមពីធុរជនវិនិយោគិនជាតិនិងអន្តរជាតិនៅសណ្ឋាគារ Hyatt Regency ភ្នំពេញតាមសន្ទរកថាស្វាគមន៍របស់អ្នកអុកញ៉ាលីយ៉ុងផាត់ប្រធានសមាគមអុកញ៉ាកម្ពុជាបានគូបញ្ជាក់ថាជំនួបគូផ្គងធុរកិច្ចកម្ពុជាជប៉ុនក្រោមប្រធានបទធុរកិច្ចអនុទានកាបូននិងបរិយាកាសវិនិយោគនៅកម្ពុជានាថ្ងៃនេះមានអ្នកចូលរួមជាង200នាក់សុទ្ធសឹងជាធុរជននិងវិនិយោគិនដែលមានសក្តានុពលពីប្រទេសជប៉ុននិងកម្ពុជាដើម្បីអនុញ្ញាតឲ្យធុរជនទាំងពីរប្រទេសបានចាប់ដៃគូនិងពិភាក្សាគ្នាក្នុងការពង្រឹងនិងពង្រីកសក្តានុពលវិនិយោគនិងសកម្មភាពសេដ្ឋកិច្ចនៃប្រទេសទាំងពីរជាពិសេសគឺការធ្វើបទបង្ហាញពីសក្តានុពលនិងបរិយាកាសវិនិយោគព្រមទាំងក្របខណ្ឌកិច្ចយុទ្ធនិងគោលនយោបាយនានានៅកម្ពុជាជូនដល់ធុរជនជប៉ុនផងដែរអាយដាមឧបនាយករដ្ឋមន្ត្រីសុនចន្ទុលបានសម្ដែងនៅក្តីរីករាយដែលបានចូលរួមជាកិត្តិយសថ្លែងសន្ទរកថាគន្លឹះក្នុងជំនួបផ្គូផ្គងធុរកិច្ចកម្ពុជាជប៉ុនក្នុងគោលបំណងផ្សព្វផ្សាយអំពីកាលានុវត្តភាពវិនិយោគព្រមទាំងគោលនយោបាយលើកទឹកចិត្តលើធុរកិច្ចអនុទានកាបូនក៏ដូចជាផ្គូផ្គងធុរកិច្ចរវាងវិនិយោគិនកម្ពុជានិងជប៉ុនផងដែរអាយដាមឧបនាយករដ្ឋមន្ត្រីបានលើកឡើងទៀតថារាជរដ្ឋាភិបាលកម្ពុជាបានបដិញ្ញាចិត្តសម្រេចឲ្យបានអព្យាក្រឹតភាពកាបូននៅត្រឹមឆ្នាំ2050និងការដាក់ចេញនូវគោលនយោបាយយុទ្ធសាស្ត្រសម្ដៅធ្វើយ៉ាងណាឲ្យកម្ពុជាក្លាយជាប្រទេសមានចំណូលខ្ពស់ត្រឹមឆ្នាំ2050ច្បាប់វិនិយោគថ្មីរបស់កម្ពុជាក៏បានពង្រឹងបន្ថែមទៅលើកិច្ចបដិញ្ញាចិត្តដើម្បីធ្វើយ៉ាងណាលើកកម្ពស់ធម៌ពលស្អាតនឹងការសម្របសម្រួលដោះស្រាយបញ្ហាបម្រែបម្រួលអាកាសធាតុនិងកាត់បន្ថយផលប៉ះពាល់ដោយបម្រែបម្រួលអាកាសធាតុអាយដាមឧបនាយករដ្ឋមន្ត្រីសុនចន្ទុលបានសង្កត់ធ្ងន់ថាដើម្បីពង្រឹងកិច្ចសហប្រតិបត្តិការរវាងរាជរដ្ឋាភិបាលនិងវិស័យឯកជនរាជរដ្ឋាភិបាលកម្ពុជាបានបង្កើតយន្តការមួយចំនួនដូចជាវេទិការាជរដ្ឋាភិបាលវិស័យឯកជននិងកិច្ចប្រជុំគណៈកម្មាធិការចម្រុះកម្ពុជាជប៉ុនជាដើមក្នុងគោលបំណងលើកកម្ពស់កម្ពុជាឲ្យក្លាយជាគោលដៅវិនិយោគប្រកបដោយភាពប្រកួតប្រជែងដោយសម្របសម្រួលនិងស្វែងរកដំណោះស្រាយចំពោះបញ្ហាដែលជាក្តីកង្វល់របស់វិនិយោគិនដែលបាននិងកំពុងវិនិយោគនៅកម្ពុជាអាយដាមបានបន្ថែមថាជាមួយនឹងឆន្ទៈខ្ពស់ដើម្បីជំរុញឲ្យការតេទៀងវិនិយោគិនថ្មីថ្មីមកកម្ពុជាបានកាន់តែច្រើនឡើងបន្ថែមទៀតក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជានឹងសម្របសម្រួលជាមួយតំណាងក្រសួងស្ថាប័នពាក់ព័ន្ធរបស់រាជរដ្ឋាភិបាលដើម្បីចូលរួមពិនិត្យដោះស្រាយនៅសំណុំពរនិងបញ្ហាប្រឈមនានាឲ្យទាន់ពេលវេលាប្រកបដោយសក្តិភាពនិងប្រសិទ្ធភាពខ្ពស់ជាងនេះទៀតរាជរដ្ឋាភិបាលកម្ពុជាបានបង្កើនក្រុមការងារបច្ចេកទេសចំនួន16ក្រុមសហប្រធានដោយនាយករដ្ឋមន្ត្រីកម្ពុជានិងវិស័យឯកជនដើម្បីជជែកលើប្រធានបទនានាដើម្បីអាចត្រៀមដោះស្រាយការព្រួយបារម្ភបញ្ហារបស់វិនិយោគិន
ួរបញ្ជាក់ថាបន្ទាប់ពីគណៈប្រតិភូសមាគមអុកញ៉ាកម្ពុជាបានចូលរួមអមដំណើរសម្ដេចថាបតីក្នុងដំណើរទស្សនកិច្ចទៅកាន់ប្រទេសជប៉ុនកាលពីចុងឆ្នាំ2023រួចមកសមាគមអុកញ៉ាកម្ពុជាបានបន្តធ្វើការជាមួយភាគីជប៉ុនជាហូហែជាក់ស្ដែងចាប់ពីថ្ងៃទី6ទី7ទី8ខែសីហាឆ្នាំ2024នេះសមាគមអុកញ៉ាកម្ពុជាបានទទួលនិងដឹកនាំគណៈប្រតិភូជប៉ុនដែលអញ្ជើញមកបំពេញទស្សនកិច្ចធុរកិច្ចនៅកម្ពុជាចូលជួបសម្ដែងការគួរសមសម្ដេចថាបតីនាយករដ្ឋមន្ត្រីនិងទស្សនកិច្ចសិក្សានៅរោងចក្រនិងចំការអំពៅក្នុងខេត្តកំពង់ស្ពឺរោងចក្រខ្មែរ Berrigis ក្នុងទីក្រុងភ្នំពេញនិងកសិដ្ឋានផលិតស្រូវនិងជីកំប៉ុស្តក្នុងខេត្តព្រៃវែងផងដែរទូតស្នេហជនជាទីគោរពការដោះស្រាយវិវាទក្រៅប្រព័ន្ធតុលាការជួយកាត់បន្ថយការកកស្ទះសំណុំរឿងនៅស្ថាប័នតុលាការនៅក្នុងដំណើរទស្សនកិច្ចដឹកនាំគណៈប្រតិភូចុះស្វែងយល់ពីការអនុវត្តច្បាប់និងវិស័យយុត្តិធម៌របស់ខេត្តកំពតដែលធ្វើឡើងនៅសាលាខេត្តកំពតអាយដាមអង្គវងវឌ្ឍនាប្រធានគណៈកម្មការទី6នៃរដ្ឋសភាគណៈកម្មការនីតិកម្មនិងយុត្តិធម៌នៃរដ្ឋសភាបានកោតសរសើរនិងវាយតម្លៃខ្ពស់ចំពោះកិច្ចខិតខំប្រឹងប្រែងរបស់រដ្ឋបាលខេត្តកំពតក្នុងការអភិវឌ្ឍខេត្តជាប់ឆ្នេរសមុទ្រមួយនេះឲ្យមានការរីកចម្រើនយ៉ាងឆាប់រហ័សនិងមានកំណើនភ្ញៀវគួរឲ្យកត់សម្គាល់ទន្ទឹមនឹងនោះឯកឧត្តមប្រធានគណៈកម្មការទី6នៃរដ្ឋសភាក៏វាយតម្លៃខ្ពស់ចំពោះការដោះស្រាយវិវាទក្រៅប្រព័ន្ធតុលាការដែលឯកឧត្តមម៉ៅធនិនអភិបាលខេត្តកំពតបានធ្វើកន្លងមកដោយទទួលបានជោគជ័យនិងមានការសាទរពីសំណាក់ប្រជាពលរដ្ឋនៅទូទាំងខេត្តឯកឧត្តមអង្គវងវឌ្ឍនាក៏បានជំរុញនិងលើកទឹកចិត្តដល់រដ្ឋបាលខេត្តកំពតឲ្យបន្តដោះស្រាយវិវាទក្រៅប្រព័ន្ធតុលាការនេះបន្តទៀតព្រោះការដោះស្រាយក្រៅប្រព័ន្ធតុលាការបានកាត់បន្ថយការស្ទះសំណុំរឿងនៅស្ថាប័នតុលាការក៏ដូចជាកាត់បន្ថយការចំណាយពេលវេលានិងថវិការបស់ប្រជាពលរដ្ឋផងដែរឯកឧត្តមប្រធានក៏បានបញ្ជាក់ដែរថានឹងយកបទពិសោធន៍ដោះស្រាយវិវាទក្រៅប្រព័ន្ធតុលាការរបស់រដ្ឋបាលខេត្តកំពតទៅផ្សព្វផ្សាយនិងជំរុញឲ្យដល់បណ្ដាខេត្តផ្សេងៗអនុវត្តតាមផងដែរឯកឧត្តមម៉ៅធនិនអភិបាលខេត្តក៏បានបញ្ជាក់ថាកន្លងមកការដោះស្រាយវិវាទក្រៅប្រព័ន្ធតុលាការគឺទទួលបានជោគជ័យនិងលទ្ធផលល្អប្រសើរនិងបានបញ្ចប់នៅវិវាទធំៗជាច្រើនជាពិសេសវិវាទដីធ្លីរ៉ាំរ៉ៃវិវាទដីធ្លីរបស់ប្រជាពលរដ្ឋជាមួយនឹងក្រុមហ៊ុនជាដើមគិតមកដល់បច្ចុប្បន្ននេះសរុបជិត 3,000 ករណីហើយខេត្តនៅតែបន្តខិតខំប្រឹងប្រែងក្នុងការដោះស្រាយវិវាទដែលនៅសេសសល់ជាបន្តទៀតក្នុងពិធីនោះក៏មានការអញ្ជើញចូលរួមពីឯកឧត្តមតហាប្រធានក្រុមប្រឹក្សាខេត្តផងដែរទូតស្នេហជនជាទីគោរពព័ត៌មានជាបន្តទៅទៀតនេះរដ្ឋមន្ត្រីក្រសួងព័ត៌មានបានផ្ដល់រទេះរុញចំនួន108ជូនដល់មណ្ឌលសុខភាពនិងប៉ុស្តិ៍សុខភាពចំនួន54នៅទូទាំងខេត្តក្រចេះអាយដាមនិតភត្រារដ្ឋមន្ត្រីក្រសួងព័ត៌មាននិងជាប្រធានក្រុមការងាររដ្ឋាភិបាលចំមូលដ្ឋានខេត្តក្រចេះរួមនឹងក្រុមការងារបានផ្ដល់រទេះរុញចំនួន108ជូនដល់មណ្ឌលសុខភាពនិងប៉ុស្តិ៍សុខភាពទាំង54នៅទូទាំងខេត្តក្រចេះដើម្បីចូលរួមធ្វើឲ្យកាន់តែប្រសើរឡើងថែមទៀត
នៅការផ្ដល់សេវាសុខាភិបាលជូនប្រជាពលរដ្ឋនៅតាមមូលដ្ឋានឯកឧត្តមរដ្ឋមន្ត្រីបានគូបញ្ជាក់ថានឹងធ្វើឲ្យមណ្ឌលសុខភាពនិងប៉ុស្តិ៍សុខភាពមានសម្ភារៈបន្ថែមដើម្បីបម្រើសេវាជូនប្រជាពលរដ្ឋឲ្យកាន់តែល្អប្រសើរជាពិសេសជួយសម្រួលដល់អ្នកជំងឺដែលមានពិការភាពនិងពិបាកធ្វើដំណើរនេះជាលើកទី3ហើយដែលឯកឧត្តមរដ្ឋមន្ត្រីក្រសួងព័ត៌មាននិងក្រមការងារបានប្រគល់ជូនរទេះរុញជូនដល់មន្ទីរសុខាភិបាលខេត្តក្រចេះសរុប168រទេះដើម្បីចែកជូនដល់មន្ទីរពេទ្យបង្អែកខេត្តមន្ទីរពេទ្យបង្អែកស្រុកនិងនៅពេលនេះបានចែកដល់មណ្ឌលសុខភាពប៉ុស្តិ៍សុខភាពទាំងអស់នៅក្នុងខេត្តឯកឧត្តមនាយកភេត្រាបានថ្លែងថារទេះរុញនេះនឹងធ្វើឲ្យមន្ទីរពេទ្យបង្អែកមណ្ឌលសុខភាពក្នុងខេត្តក្រចេះទទួលបានពិន្ទុបន្ថែមទៀតលើការផ្តល់សេវាជូនដល់អ្នកជំងឺជាពិសេសសម្រាប់ជនពិការភាពការគិតគូរនឹងផ្ដល់រទេះរុញនេះបានបង្ហាញពីការយកចិត្តទុកដាក់ខ្ពស់របស់ឯកឧត្តមរដ្ឋមន្ត្រីក្រសួងព័ត៌មាននិងជាប្រធានក្រុមការងាររដ្ឋាភិបាលចំពោះមូលដ្ឋានខេត្តក្រចេះរួមនឹងថ្នាក់ដឹកនាំខេត្តក្រចេះចំពោះវិស័យសុខាភិបាលនិងការផ្ដល់សេវាសុខាភិបាលជូនដល់ប្រជាពលរដ្ឋក្នុងខេត្តការពង្រឹងសេវាសុខភាពឆ្ពោះទៅការគ្រប់ដណ្ដប់សុខភាពជាសកលដែលត្រូវបានឯកឧត្តមនាយកភេត្រាបានគូបញ្ជាក់ថាជាកម្មវិធីនយោបាយអតិភិបមួយក្នុងចំណោមគោលនយោបាយអតិភិបចំនួន6របស់រាជរដ្ឋាភិបាលកម្ពុជាដែលដាក់ចេញដោយសម្ដេចអធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីឯកឧត្តមរដ្ឋមន្ត្រីនាយកភេត្រាបានថ្លែងថារទេះរុញទាំង168នេះដែលត្រូវបានចែកដល់មន្ទីរពេទ្យនិងមណ្ឌលសុខភាពនៅទូទាំងខេត្តក្រចេះជាអំណោយសម្ប្រសធម៌របស់សមាគមមូនិធិត្រួតត្រងការអភិវឌ្ឍនៅកម្ពុជាដែលមានលោកស្រីខាឡេងជាប្រធានសមាគមនិងជាការចូលរួមចំណែកជាមួយរដ្ឋាភិបាលកម្ពុជាធ្វើឲ្យការបម្រើសេវាសុខាភិបាលជូនប្រជាពលរដ្ឋកាន់តែប្រសើរឡើងថែមទៀតជាមួយគ្នានេះឯកឧត្តមរដ្ឋមន្ត្រីក៏បានជំរុញនិងលើកទឹកចិត្តដល់មន្ទីរសុខាភិបាលមន្ត្រីបុគ្គលិកទាំងអស់បន្តផ្តល់សេវាជូនប្រជាពលរដ្ឋប្រកបដោយការយកចិត្តទុកដាក់វិជ្ជាជីវៈនិងការទទួលខុសត្រូវឯកឧត្តមបានកត់សម្គាល់ថាសេវាសុខាភិបាលនៅក្នុងខេត្តក្រចេះមានភាពល្អប្រសើរនិងទទួលបានជំនឿទុកចិត្តពីប្រជាពលរដ្ឋហើយបណ្ដាខេត្តមួយចំនួននៅជុំវិញខេត្តក្រចេះបានមកទទួលសេវានៅក្នុងខេត្តក្រចេះផងដែរ ទូតស្នងការជនជាតិទីក្រុងសាលាដំបងនិងអាយកាអមសាលាដំបងខេត្តរតនមានជ័យរៀបចំកិច្ចប្រជុំស្ដីពីការជំរុញការអនុវត្តយុទ្ធនាការជំរុញនិងពន្លឿនការដោះស្រាយរឿងក្តីសាលាដំបងនិងអាយកាអមសាលាដំបងខេត្តរតនមានជ័យបានរៀបចំកិច្ចប្រជុំស្ដីពីការជំរុញការអនុវត្តយុទ្ធនាការជំរុញនិងពន្លឿនការដោះស្រាយរឿងក្តីនៅសាលាដំបងនិងអាយកាអមសាលាដំបងខេត្តក្រោមអធិបតីភាពអាយដាមសោមប៊ុនថនប្រធានសាលាអូតែលនិងជាអនុប្រធានប្រចាំការនិងអាយដាមបណ្ឌិតនួនសានអគ្គប្រតិភអញ្ញានិងជាអនុប្រធាននិងក្រុមការងារដោយមានការចូលរួមពីអាយដាមប្រធានសាលាដំបងអាយដាមប្រតិភអញ្ញាព្រមទាំងលោកលោកស្រីចៅក្រមព្រះរាជអាជ្ញារងក្រឡាបញ្ជីប្រធានលេខាធិការដ្ឋាននិងប្រធានការិយាល័យពាក់ព័ន្ធផងដែរឯកឧត្តមអ៊ុំចន្ទថលប្រធានសាលាដំបងខេត្តរតនមានជ័យបានលើកឡើងថាកិច្ចប្រជុំនេះធ្វើឡើងក្នុងគោលបំណងដើម្បីអនុវត្តយុទ្ធនាការជំរុញនិងពន្លឿនការដោះស្រាយរឿងក្តីនៅតាមតុលាការក្នុងការសម្រេចឲ្យបាននូវយុទ្ធនាការចំនួន2ដែលដាក់ចេញដោយឯកឧត្តមកៅឌិត
ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងយុតិធធម៌រួមមាន1យុទ្ធនាការជំរុញនិងពន្យារការដោះស្រាយរឿងក្តីនៅតាមតុលាការនិង2យុទ្ធនាការត្រួតពិនិត្យនិងដោះស្រាយភាពមិនប្រក្រតីនៅតាមតុលាការអាយដាមសំបុនថនក៏បានស៊ើបសួរនិងពិនិត្យលើកិច្ចការរបស់ចៅក្រមស៊ើបសួរសាលាដំបងខេត្តឧត្តរមានជ័យឃើញថាមានចំណុចត្រឹមត្រូវនិងល្អច្រើនប៉ុន្តែក៏មានចំណុចខ្វះចន្លោះបន្តិចបន្តួចតែប៉ុណ្ណោះក្នុងឱកាសនោះដែរអាយដាមសំបុនថនក៏បានផ្ដាំផ្ញើឲ្យមន្ត្រីយុតិធធម៌ទាំងអស់ត្រូវអនុវត្តដោយម៉ត់ចត់និងកំណត់កាលបរិច្ឆេទជំនុំជម្រះឲ្យបានឆាប់រហ័សរឿងក្តីគ្រប់ប្រភេទរបាយការណ៍នៃការបញ្ជូនការជូនដំណឹងអំពីសេចក្តីសម្រេចនានាដល់ភាគីនិងមេធាវីរបស់គេដើម្បីធានាប្រសិទ្ធភាពនៃការអនុវត្តសិទ្ធិទទួលបាននូវសេវាយុតិធម៌ឆាប់រហ័សរបស់ប្រជាពលរដ្ឋនិងលើកកម្ពស់វិស័យច្បាប់ឲ្យកាន់តែមានលក្ខណៈល្អប្រសើរទូតស្នេហ៍ជនជាទីគោរពព័ត៌មានជាបន្តទៅទៀតនេះសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍសាខាក្រសួងព័ត៌មានចែកសម្ភារៈសិក្សាជូនដល់សិស្សានុសិស្សជាង300នាក់នៅសាលាបឋមសិក្សាភូមិថ្មីសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍសាខាក្រសួងព័ត៌មានរួមនឹងមូលនិធិសប្បុរសធម៌ One Road បានរួមគ្នាធ្វើសកម្មភាពមនុស្សធម៌នៅក្នុងខេត្តក្រចេះដោយបានចែកសម្ភារៈសិក្សាជូនដល់សិស្សានុសិស្សជាង300នាក់នៅសាលាបឋមសិក្សាភូមិថ្មីស្ថិតក្នុងភូមិថ្មីឃុំខ្សាច់អណ្ដែតស្រុកឆ្លងខេត្តក្រចេះនៅថ្ងៃទី8ខែសីហាឆ្នាំ2024នេះជាសកម្មភាពមនុស្សធម៌ផ្ដល់ស្នាមញញឹមដល់កុមារជាពិសេសកុមារដែលមកពីគ្រួសារដែលមានជីវភាពខ្វះខាតដើម្បីពួកគេមានសម្ភារៈប្រើប្រាស់សម្រាប់គាំទ្រដល់ការសិក្សារៀនសូត្ររបស់ពួកគេពិធីចែកអំណោយជាសម្ភារៈសិក្សាដល់សិស្សានុសិស្សនេះប្រព្រឹត្តទៅក្រោមអធិបតីភាពរបស់លោកជំទាវទួយសេរីរតនៈនេភត្រាប្រធានកិត្តិយសសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍសាខាក្រសួងព័ត៌មានរួមជាមួយសមាជិកកិត្តិយសនិងសមាជិកាសមាគមដែលជាថ្នាក់ដឹកនាំនិងភរិយាថ្នាក់ដឹកនាំក្រសួងរួមនឹងមន្ត្រីរាជការក្រសួងព័ត៌មានដោយមានវត្តមានចូលរួមពីអគ្គនាយកក្រុមហ៊ុនរថយន្ត Gradwell Motor ឬហៅកាត់ថា GWM និងអង្គការមូលនិធិសប្បុរសធម៌ One Road និងក្រុមការងារលោកជំទាវទួយសេរីរតនៈនេតភត្រាបានថ្លែងថាការវិនិយោគលើកុមារថ្ងៃនេះសម្ដៅបង្កើនមូលធនមនុស្សក្នុងយុគសម័យបដិវត្តកម្ម Digital លោកជំទាវបានជូនពរដល់ក្មួយៗកុមារាកុមារីទាំងអស់ទទួលបាននូវសុខភាពល្អប្រាជ្ញាឆ្លៀសវៃដើម្បីក្លាយជាទំពាំងស្នងឫស្សីរបស់ប្រទេសជាតិនិងបានលើកឡើងថាស្នាមញញឹមរបស់កុមារាកុមារីជាស្នាមញញឹមរបស់មាតាបិតានិងថ្នាក់ដឹកនាំគ្រប់លំដាប់ថ្នាក់លោកជំទាវទួយស្រីរតនៈនេតភត្រាបានថ្លែងអំណរគុណដល់មូលនិធិសប្បុរសធម៌ One Road ដែលបានចូលរួមគាំទ្របេសកកម្មមនុស្សធម៌របស់សមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍនិងបានផ្ដល់ស្នាមញញឹមដល់កុមារកម្ពុជាទ
ទស្សនិកជនជាទីគោរពព័ត៌មានជាបន្តទៅទៀតនេះកិច្ចប្រជុំផ្សព្វផ្សាយសេចក្តីប្រកាសកំណត់តំបន់ធ្វើការវិនិច្ឆ័យលើការចុះបញ្ជីដីធ្លីមានលក្ខណៈជាប្រព័ន្ធភូមិចំនួន7ក្នុងឃុំគោកបលាំងស្រុកមង្គលបុរីមន្ត្រីរៀបចំដែនដីនគររូបនីយកម្មសំណង់និងសុរិយោដីខេត្តបន្ទាយមានជ័យបានរៀបចំកិច្ចប្រជុំផ្សព្វផ្សាយសេចក្តីប្រកាសកំណត់តំបន់ធ្វើការវិនិច្ឆ័យលើការចុះបញ្ជីដីធ្លីមានលក្ខណៈជាប្រព័ន្ធភូមិគោកបាឡាំងភូមិតាអនភូមិប្រឡាយជ្រៃភូមិជើងចាបភូមិផាត់សណ្ដោងភូមិចាថ្មីនិងភូមិតឡោះឃុំគោកបាឡាំងធ្វើឡើងក្រោមអធិបតីភាពលោកលីសុវណ្ណរិទ្ធអភិបាលរងខេត្តបន្ទាយមានជ័យប្រារព្ធធ្វើនៅមជ្ឈមណ្ឌលសិក្សាសហគមន៍ស្ថិតនៅភូមិជើងចាបឃុំគោកបាឡាំងស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យលោកកឹមសុខនិវត្តអភិបាលរងនៃគណៈអភិបាលស្រុកមង្គលបុរីបានបញ្ជាក់ថាការចុះបញ្ជីដីធ្លីមានលក្ខណៈជាប្រព័ន្ធជូនប្រជាពលរដ្ឋចាប់ពីឆ្នាំ2009ដល់បច្ចុប្បន្នបានចំនួន8ឃុំមានឃុំបន្ទាយនាងឃុំឫស្សីក្រោកឃុំបាត់ត្រង់ឃុំអូប្រាសាទឃុំភ្នំតូចឃុំរហាត់ទឹកឃុំចំណោមនិងឃុំសឿហើយក្រុមការងារបានកំពុងបន្តចុះបញ្ជីដីធ្លីមានលក្ខណៈជាប្រព័ន្ធជូនបងប្អូនប្រជាពលរដ្ឋនៅឃុំកើយម៉ែងនិងឃុំសំបួរហើយក្នុងឆ្នាំ2023កន្លងទៅនេះក្រុមការងារបានចុះបញ្ជីដីធ្លីកែប្រែសម្រួលពីដីតំបន់2មកដីតំបន់1បាន7ភូមិក្នុងឃុំសំបួរនិងបានឆ្កៀលដីពីតំបន់3មកតំបន់2ចំនួន1ភូមិមាន3ឃុំក្នុងនោះឃុំសំបួរមាន8ភូមិឃុំគោកបាឡាំងមាន1ភូមិនិងឃុំភ្នំតូចមាន1ភូមិនៅក្នុងឱកាសនោះដែរលោកលីសុវណ្ណរិទ្ធអភិបាលរងខេត្តក៏បានបញ្ជាក់ផងដែរថាក្រោមការដឹកនាំរបស់រាជរដ្ឋាភិបាលកម្ពុជាអាណត្តិទី7ដែលដឹកនាំដោយសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីបានដាក់ចេញនៅប័ណ្ណបញ្ជាលើការចុះបញ្ជីដីធ្លីមានលក្ខណៈជាប្រព័ន្ធឲ្យបានចប់សពគ្រប់នៅទូទាំងប្រទេសត្រឹមឆ្នាំ2025លោកបន្តថាការចុះបញ្ជីដីធ្លីមានលក្ខណៈជាប្រព័ន្ធគឺដើម្បីបង្កភាពងាយស្រួលដល់បងប្អូនប្រជាពលរដ្ឋទទួលបាននូវកម្មសិទ្ធិកាន់កាប់ដីធ្លីដោយស្របច្បាប់កាត់បន្ថយនៅចំនួនវិវាទរវាងព្រំដីដោយក្នុងនោះប្លង់កម្មសិទ្ធិស្របច្បាប់នោះដែរបានបញ្ជាក់អំពីតនន័យរបស់បងប្អូនប្រជាពលរដ្ឋជាម្ចាស់ក្បាលដីដោយគ្មាននរណាខ្លែងបន្លំបន្លាយព្រមជាមួយគ្នានោះលោកក៏បានណែនាំដល់បងប្អូនប្រជាពលរដ្ឋត្រូវចូលរួមសហការជាមួយអាជ្ញាធរនិងក្រុមការងារចុះវាស់វែងដោយត្រូវកំណត់ព្រំប្រទល់ដីឲ្យបានច្បាស់លាស់ត្រូវត្រៀមឯកសារចាំបាច់ក្នុងការបញ្ជូនតនន័យមុនឈានទៅដល់ការចេញបានកម្មសិទ្ធិជូនបងប្អូនយកទៅប្រើប្រាស់លោកលោកស្រីប្រិមត្តទូតស្នេហ៍ជនជាទីគោរពព័ត៌មានជាតិដែលលោកលោកស្រីបានតាមដានទស្សនាអំបញ្ញានេះចាប់តែប៉ុណ្ណេះជាបន្តទៅទៀតនេះសូមគោរពអញ្ជើញទូតស្នេហ៍ជនទស្សនាព័ត៌មានអន្តរជាតិវិញម្ដងគណៈនេះនាងខ្ញុំនិងក្រុមការងារសូមអរគុណសូមជម្រាបលា